ឡូវខ្ញុំ The Richest Man in Babylon កំពូលអ្នកមានក្រុងបាប៊ីឡោនអធិរាសុស្ដីអខ្ញុំបានប្រាប់ហើយថាបាប៊ីឡោនគឺជាប្រទេសអ្នកមានអគឺជាក្រុងមានមែនទែននៅសម័យបុរាណបើគិតលើគឺ8000ឆ្នាំហើយចឹង6000ឆ្នាំនោះគឺជាប្រទេសដ៏មានធំមែនទែនជាងស្មឹកសុស្ដីខ្ញុំមិនតន់ហូបបាយហងឡាយហើយបានហូបទំថតហើយមិញហើយអប្រទេសហ្នឹងគឺនៅអ៊ីស្រាអែលសប្ងៃហើយអ៊ីរ៉ាក់សប្ងៃពីមុនគឺជាចក្រភពពែកយើងឃើញអ៊ីស្រាអែលសប្ងៃគឺជាប្រទេសអ្នកមានហើយមហាអំណាចសេដ្ឋកិច្ចនៅតំបន់ហ្នឹងប្រទេសអ៊ីរ៉ាក់សប្ងៃគឺអ្នកមានដែរប៉ុន្តែចំប្រទេសហ្នឹងឯងគឺប្រទេសក្រុងបាប៊ីឡោនអហើយអក្រុងហ្នឹងនៅចំកែងនៅភាគខាងជើងប្រទេសអ៊ីរ៉ាក់គឺនៅកែងនឹងទន្លេអូវរ៉ាតនិងទន្លេទីគ្រីសទន្លេហ្នឹងមានប្រវែង2430គីឡូម៉ែត្រទន្លេហ្នឹងគឺទន្លេហ្នឹងហូរកាត់ប្រទេស3ប្រទេសទូគីប្រទេសស៊ីរីហើយប្រទេសអ៊ីរ៉ាក់ហើយបានហូរចាក់ចូលប្រទេសចូលឈូងសមុទ្រពែកអឺវាហូរមកពីតំបន់ភ្នំភាគខាងជើងប្រទេសទូគីចេញពីទូគីបានចូលស៊ីរីចេញពីស៊ីរីគឺចូលអ៊ីរ៉ាក់ហើយបានចូលអឺឈូងសមុទ្រពែកហើយនៅភាគខាងជើងអ៊ីរ៉ាក់ហ្នឹងគឺនៅកែងរវាងទន្លេអឺទន្លេអូវរ៉ាតហ្នឹងហើយទន្លេទីគ្រីសហ្នឹងវាមានអាទន្លេដូចមុខវែកយើងអាជួបក្រោយប្រសពគ្នាហ្នឹងគឺក្រុងបាប៊ីឡោននៅត្រង់ហ្នឹងហើយយើងផុសអ៊ីស្រាអែលសពថ្ងៃផុសអ៊ីរ៉ាក់សពថ្ងៃឃើញទីក្រុងបាដាតទីក្រុងតែលអាវីវជាប្រទេសអ្នកមានតាមពិតមិនបានមកចំណិតរបស់បាប៊ីឡោនទេហើយបើយើងគិតសម័យកម្ពុជាសម័យអង្គរអកាប់មកវាផុសភ្នំពេញសពថ្ងៃភ្នំពេញសពថ្ងៃនេះមិនបានមកចំណិតរបស់អង្គរទេហើយអហើយអបើយើងគិតជីតាខ្វាន់មកអង្គរគឺមកមួយឆ្នាំទីក្រុងអង្គរគឺស្រោបដោយមាសហើយនឹងពេជ្រត្បូងតាមប្រសានភ្លឺចិញ្ចាចមកថ្ងៃយប់ភ្លឺចិញ្ចាចមកជីតាខ្វាន់គឺមកតាមបញ្ជារបស់ស្ដេចក្រុងចិនគឺមកនៅមួយឆ្នាំគាត់ចូលទៅក្នុងប្រាសាទដេកព្រោះគាត់មកជួបស្ដេចមានមនុស្សធម្មតាមានអ្នកប្រាជ្ញដែលមកតាមការស្រាវជ្រាវនឹកឃើញគឺអ្នកប្រាជ្ញស្ដេចក្រុងចិនបញ្ជាឲ្យជីតាខ្វាន់មកហើយមកនឹងគាត់នៅអង្គរហើយអង្គរដាំដោយមាសត្បូងពេជ្រភ្លឺចិញ្ចាចមកគាត់ចូលនៅក្នុងវាំងគាត់នៅក្នុងប្រាសាទអូនៅក្នុងក្រុងអង្គរនឹងតែម្ដងមានតែប្រាសាទមួយដែលជីតាខ្វាន់អត់បានចូលប្រាសាទនឹងក្រាលដោយមាសហ្មងតែជាប្រាសាទហាមឃាត់គេអត់ឲ្យចូលទេគឺកន្លែងនឹងកន្លែងស្ដាច់រួមរះគ្នាស្ដាច់មាននាករាល់យប់ទៅនាកមួយទៅមកកដាកលាខ្លួនអរគុណអូនប្រុសអរគុណប៊ុនហឹមហេងគឺរាល់យប់ទៅនាកមួយទៅកលាខ្លួនជាមនុស្សស្រីស្អាតហ
ហើយស្ដាច់ត្រូវរួមរយៈជាមួយទីបសរនេះនឹងខណ្ឌមួយយប់ក៏អត់បានដែរហើយរាល់យប់រួមរយៈជាមួយនឹងទីបសរនេះនឹងហើយបានមករួមរយៈជាមួយប្រពន្ធខ្លួនឯងអញ្ចឹងរាល់យប់គឺស្ដាច់ទៅរួមរយៈនឹងសិននៅហើយបានមកអគ្គមហេសីហើយប្រាសាទនឹងក្រាលដោយមាសហើយតៃជីតខ្វាន់អត់បានចូលលេប្រាសាទនឹងគាត់ថាប្រាសាទហាមគាត់ហើយប្រទេសខ្មែរហើយប្រាសាទនឹងរាជធានីខ្មែរនឹងអស្ចារ្យទីបើយើងពងនិយាយប៊ីបាឡោបាប៊ីឡោនមិនក៏ទៅដល់នឹងខ្ញុំពងធៀបគូក្បាលយើងឲ្យស្រួលយល់សិនអរគុណធ្វើល្អបាទអញ្ចឹងជីតខ្វាន់មកក្រោយជ័យវរ្ម័នទី7យើងដឹងហីជ័យវរ្ម័នទី7 1181 1218ហើយបានចប់នឹងអន្តរវរ្ម័នទី2 1218 1220បានចប់ពីអន្តរវរ្ម័នទី8ជ័យវរ្ម័នទី8អូអន្តរវរ្ម័នទី2ជ័យវរ្ម័នទី8ជ័យវរ្ម័នទី8 1220 1265ចប់95ចប់អន្តរវរ្ម័នជ័យវរ្ម័នទី3ទី8ស្រីន្ទ្រវរ្ម័ន1295 1307ហើយជីតាខ្វាន់មកក្នុងរេកមកនៅឆ្នាំ1295ចេញពីសុកចិនមកធ្វើដំណើរមួយឆ្នាំតាមសពៅចូលតាមសមុទ្រខាងត្បូងកាត់តាមប្រទេសចាមបានចូលតាមទន្លេមេគង្គឡើងមកទន្លេ4មុខចូលកំពង់ឆ្នាំងកាត់ស្ពានជ័យជវានេះចូលកំពង់ឆ្នាំងបានឡើងទៅដល់ទន្លេសាបចូលទៅដល់សៀមរាបអរគុណគុំសេហាហើយបានទៅដល់ហើយគាត់នៅមកដល់ចេញមកដល់ឆ្នាំ1295 96មកដល់គាត់នៅ1297នៅសៀមរាបហើយគាត់និយាយរឿងរ៉ាវទាំងអស់ហ្នឹងថាទីក្រុងខ្មែរមានសម្បើមណាស់ហើយឥឡូវយើងផុសភ្នំពេញឡើងភ្នំពេញបានមកចំណិតអង្គរឯងចង់និយាយអញ្ចឹងអរគុណសំមេងត្រីអរគុណច្រើនហើយអញ្ចឹងថ្មីត្បិតយើងឮថាអ៊ីស្រាអែលសពថ្ងៃគឺជាពួកបាប៊ីឡោនហ្នឹងហើយអ៊ីរ៉ាក់សពថ្ងៃគឺជាពួកបាប៊ីឡោនហ្នឹងហើយប៉ុន្តែទីក្រុងបាប៊ីឡោនហ្នឹងវាលាយទៅហើយហើយឥឡូវវាផុសអ៊ីរ៉ាក់សពថ្ងៃទីក្រុងបាដាតផុសអ៊ីស្រាអែលសពថ្ងៃតែលអាវីវថ្មីត្បិតតែជាអ៊ីស្រាអែលជាអ្នកមានសពថ្ងៃមហាអំណាចសេដ្ឋកិច្ចអ៊ីរ៉ាក់ជាប្រទេសអ្នកមានប៉ុន្តែអត់បានមួយចំណិតរបស់ក្រុងបាប៊ីឡោននេះដែលខ្ញុំធៀបទៅដូចនឹងកម្ពុជាផុសឡើងជាភ្នំពេញប៉ុន្តែភ្នំពេញនេះអត់បានស្មើនឹងទីក្រុងអង្គរវត្តទេទីក្រុងនឹងឈ្មោះទីក្រុងយសោត្របុរៈយើងហៅអង្គរវត្តតាមពិតជាទីក្រុងយសោត្របុរៈដែលយើងនៅអស់6សតវត្សគឺ600ឆ្នាំអញ្ចឹងក្រុងអង្គរនឹងក្រាលដោយមាសហ្មងហើយបានខ្ញុំប្រាសាទទាំងឡាយដាំដោយមាសដោយត្បូងដោយពេជ្រភ្លឺចិញ្ចាចនៅពេលយប់ហើយបើប្រាសាទមួយក្រាលដោយមាសដែលខ្ញុំនិយាយថាប្រាសាទរួមរយៈហ្នឹង
គឺគេដាក់ឈ្មោះប្រាសាទហាមឃាត់ប៉ុន្តែខ្ញុំហៅប្រាសាទរួមរៈហ្មងទៅគឺសម្រាប់ស្ដេចទៅរួមរៈនៅហ្នឹងរួមរៈមួយនាងស្រីដែលប្រាខ្លួនជាទីប្រសរហ្នឹងហើយបានមានសិទ្ធិមករួមរៈជាមួយប្រពន្ធអគ្គមហេសីបើហេតុតែល្មើសច្បាប់ហ្នឹងគឺត្រូវមានរឿងអញ្ចឹងសុខេងជាសុស្ដីបាទអរគុណបាប៊ីឡូនយើងវាលេងឮឈ្មោះហើយមានតែអ្នកប្រវត្តិសាស្ត្រប្រវត្តិវិទូធំធំហើយនឹងអ្នកសិក្សាខ្លះបានឮប៉ុន្តែកតិបណ្ឌិតដ៏អស្ចារ្យរបស់បាប៊ីឡូនយើងនិយាយខ្ញុំចង់ធ្វើមានសោះមិនលោកគ្រូឯងទៅនិយាយបាប៊ីឡូនណាឆ្កៃតាមពិតបាប៊ីឡូនគឺជាទឹកដីមួយដ៏អាក្រក់ដែលមានធម្មជាតិដ៏អាក្រក់ជាទីបំផុតគឺដីក្តៅដូចខែប្រាំងអញ្ចឹងហើយអត់ភ្លៀងទៀតហើយអត់ថ្មទៀតអញ្ចឹងហើយអត់រ៉ែទៀតហើយអត់ព្រៃទៅទៀតហើយអញ្ចឹងបើអាកាសធាតុធម្មជាតិអាក្រក់យ៉ាងនេះមិនក៏មនុស្សបកើតទៅជាទីក្រុងដ៏មានដាច់គេនៅលើលោកបើយើងធៀបអ៊ីរ៉ាក់សំថ្ងៃអ៊ីស្រាអែលសំថ្ងៃអត់បានមកចំណាត់ផងពីព្រោះធម្មពលរបស់មនុស្សហើយធម្មពលរបស់មនុស្សនេះគេរកឃើញកោយគេកាយនៅក្រុងបាប៊ីឡូននឹងគេរកឃើញសំណង់អាគារបែកបាក់ដែលកប់នៅក្នុងវាលខ្សាច់នឹងគេកាយដល់អេស្កាវ៉ាទ័រហើយគេឃើញរូប6នេះដែលធ្វើឲ្យរូប9ហ្នឹងដែលធ្វើឲ្យពួកអ្នកមានអ្នកក្រុងបាប៊ីឡូនហ្នឹងសរសំតៃជាអ្នកមានហើយប្រទេសនឹងមានតែមែនទែនហើយពួកអ្នកមានអ៊ីស្រាអែលសពថ្ងៃហ្នឹងគឺពូជអម្បូរហ្នឹងហើយដែលពួកអ្នកអ៊ីស្រាអែលដែលភៀសខ្លួនទៅអាល្លឺម៉ង់ទៅរុស្ស៊ីទៅបារាំងអង់គ្លេសប៉ូឡូញហុងគ្រីភៀសច្រើនទៅជាសិទ្ធិដោយសិទ្ធិអាមេរិកជាដើមអត់ភីចនគឺជាពួកហ្នឹងដែលដូចជាកូនចៅចិនអញ្ចឹងចិនទៅនៅប្រទេសណាច្រើនតែធ្វើតកែអ្នកមាននៅប្រទេសហ្នឹងចិននៅសិង្ហបុរីចិននៅម៉ាឡេនៅចិននៅថៃនៅវៀតណាមចិននៅស្រុកខ្មែរចិនទៅណាគឺច្រើនពួកអ្នកសេដ្ឋកិច្ចប្រទេសហ្នឹងហ្មងហើយពួកបាប៊ីឡូនហ្នឹងគឺច្រើនអញ្ចឹងពួកអ៊ីស្រាអែលហ្នឹងទឹមអាឡម៉ង់មកបកើតអបអាឡម៉ង់វាយធ្វើបាបហើយទឹមមកបកើតប្រទេសឡើងវិញក្រោយសង្គ្រាមលោកលើកទី2 1949ថ្មីនេះទឹមមកបកើតប្រទេសវិញឯងតាមពិតអ៊ីតាលីធ្វើបាបនៅអឺរ៉ុបចង់ងក់មានថាអាឡម៉ង់ឯងនៅរុស្ស៊ីក៏គេធ្វើបាបដែរនៅបារាំងក៏គេធ្វើបាបដែរពូនមុនអ៊ីតាលីធ្វើបាបទៀតមុនសង្គ្រាមលោកទៀតបើយើងមើលប្រវត្តិពូនោះពូនឹងទៅណាមានហ្នឹងហើយពូនឹងរៀងឆ្លើយបន្តិចខ្ញុំធ្លាប់ទៅរៀននៅបណ្ឌិតសភាអន្តរជាតិនៅប្រទេសអាល្លឺម៉ង់រៀនមួយពួកហ្នឹងដែរពួកហ្នឹងឆ្លើយជួបម្នាក់ឆ្លើយប៉ុន្តែម្នាក់ហ្នឹងរៀងស្រឡាញ់ស្រីថៃថៃខ្មែរមួយខ្ញុំមានត្រូវគ្នាណាដល់អញ្ចឹងហើយវាស្រឡាញ់ស្រីថៃហើយចង់ញ៉ែស្រីថៃអញ្ចឹងថៃខ្ញុំហើយថៃអត់ត្រូវគ្នាអញ្ចឹងពួកនៅបណ្ឌិតសភាអន្តរជាតិគេយកមនុស្សជុំវិញពិភពលោកយកទៅរៀននៅបណ្ឌិតសភាអន្តរជាតិហ្នឹងអញ្ចឹងវាមានខ្មែរម្នាក់ខ្ញុំមានថៃម្នាក់មានអ៊ីស្រាអែលមានប៉ូឡូញមានរុស្ស៊ីមាន
អាហ្វ្រិកខាងត្បូងមានដូមីនីកេនប្រេស៊ីលអាហ្សង់ទីនដូមីកូស្តារីកាអីចឹងវាមានច្រើនទៅចម្រុះហើយវាមានថៃហើយវាមានអ៊ីស្រាអែលហើយវាមានកម្ពុជាម្នាក់គឺខ្ញុំហើយដល់ចឹងវាអត់ត្រូវនេះមួយខ្ញុំឯងថៃហើយដល់ពេលអញ្ចឹងអ៊ីស្រាអែលហ្នឹងញ៉ែស្រីថៃហើយស្រីញ៉ែស្រីថៃមិនយកចិត្តថៃអញ្ចឹងវាចរិតឆ្លើយតិចប៉ុន្តែចំណុចខ្ញុំចង់និយាយថាអឺចង់ថាពូជអ៊ីស្រាអែលហ្នឹងគឺវិញ្ញាណហើយគេកាយទៅរកឃើញរូប9ធ្វើមានហើយដែលរូប9ហ្នឹងយកបកប្រែយកមកនៅក្នុងសិភៅនេះជាសិលាចារឹកជារូប9តែម្ដងអញ្ចឹងខ្ញុំយកមកចែកចាយហើយរឿងមួយទៀតប្រជាជាតិមានទីនេះគឺយើងនិយាយពីប្រជាជាតិបើយើងនិយាយពីប្រជាជាតិយើងថាលោកគ្រូខ្ញុំចង់មានខ្លួនខ្ញុំចាំមិនទៅនិយាយប្រជាជាតិរងងាប់អីគ្រួសារខ្ញុំមានគឺខ្ញុំមានប្រពន្ធខ្ញុំមានមានប្តីខ្ញុំមានមានកូនខ្ញុំគ្រួសារខ្ញុំមានគឺមានលោកគ្រូឯងចាំមិនទៅនិយាយប្រជាជាតិរងងាប់អីចំណុចគឺថាប្រជាជាតិមួយមានមានគឺគ្រួសារមួយមួយមានមានប្រជាជាតិនឹងមានអញ្ចឹងដូចយើងលើកឧទាហរណ៍ជប៉ុនមានមានគ្រួសារជប៉ុនមានមានប្រជាជាតិជប៉ុនមានក៏លឺយើងនិយាយថាជប៉ុនគឺយើងដឹងថាប្រទេសអ្នកមានគ្រួសាររបស់គេមានមានហោលឺយើងនិយាយសិង្ហបុរីមានគ្រួសារសិង្ហបុរីមួយមួយមានយើងនិយាយអាមេរិកគឺមានមានគ្រួសារមួយមានមានអញ្ចឹងគ្រួសារមានប្រជាជាតិរួមគ្នាមានហើយរូបពុករឿងដ៏ជ្រាលជ្រៅមួយទៀតរឿងដ៏ជ្រាលជ្រៅមួយទៀតមើលមកផ្លេតប្រទេសតាមពិតជាក្រុមហ៊ុនយក្សមួយគ្រប់ប្រទេសទាំងអស់ខ្ញុំនិយាយគ្រប់ប្រទេសទាំងអស់លើផែនដីមើលមកផ្លេតជាប្រទេសមើលឲ្យជ្រៅគឺជាក្រុមហ៊ុនយក្សមួយដែលមានថៅកែរដ្ឋគាត់ថៅកែរដ្ឋគេមិនហៅឈ្មោះថៅកែគេហៅនាយករដ្ឋមន្ត្រីគេហៅប្រធានាធិបតីគេហៅអធិការបតីគេហៅស្ដេចតាមពិតគឺជាថៅកែរដ្ឋរឿងនេះយើងមើលមិនធ្លុះទេនៅពេលថ្ងៃណាមួយយើងនឹងមើលធ្លុះអឺជាក្រុមហ៊ុនយក្សមួយរីឯក្រុមនៅក្នុងក្រុមហ៊ុនយក្សហ្នឹងមានក្រុមហ៊ុនឯកជននានាជាច្រើនទៀតគឺជាក្រុមហ៊ុនមួយមួយទៀតហើយនៅក្នុងរដ្ឋមានគ្រួសារមួយមួយរាប់លានគ្រួសារគ្រួសារមួយមួយគឺជាក្រុមហ៊ុនមួយមួយចឹងសំណួរគ្នាយើងសួរខ្ញុំថ្ងៃមុនថាម៉េចគ្រួសារក្រុមហ៊ុនគ្រួសារមើលមកផ្លេតគឺជាគ្រួសារគ្រាន់តែស្រីហើយប្រុសរួមរះគ្នាចេញកូនតាមពិតគឺជាក្រុមហ៊ុនមួយមួយវាមានបំណងរៀបការតែរួមរះតែប៉ុណ្្នឹងណាបំណងគ្រួសារគឺកើតកូនហើយវាដោះចេញជាក្រុមហ៊ុនគ្រួសារមួយអញ្ចឹងកុំនិយាយវែងឆ្ងាយឲ្យស្រួលស្ដាប់កលែងមើលតាមដងផ្លូវទូទាំងភ្នំពេញទៅគ្រប់ផ្លូវទាំងអស់គ្រប់ផ្លូវទាំងអស់យើងឃើញមានហាងលក់ដូរមានលក់ដូរសក់បែបយ៉ាងតាមផ្ទះហ្នឹងគឺមិនប្តីប្រពន្ធប្តីប្រពន្ធកូនប្តីប្រពន្ធកូនគឺជា business ទូមួយទូទាំងភ្នំពេញយើងឃើញអញ្ចឹងហោះឥឡូវយើងមើលកម្មតាមស្រុកស្រែវិញអ្នកជនបទវិញប្តីប្រពន្ធកូនប្តីប្រពន្ធកូននៅលើអាទេសគោមួយឬត្រាក់ទ័រឬអីហ្នឹងនៅតាមវាលស្រែកលាហាត់មហាត់5ហាត់10ហាត់20ហាត់100ហាត់1000ហាត់ហ្នឹងគឺគ្រួសារមួយមួយគឺជាស្រែមួយមួយគឺជា business មួយមួយអញ្ចឹងគឺជាក្រុមហ៊ុនមួយមួយរឿងហ្នឹងមុនដំបូងក៏ខ្ញុំអត់យល់ដែរតែខ្ញុំ Robert ហើយ Rich Dad ពុកមានបានខ្ញុំយល់អញ្ចឹងទូទាំងប្រទេសសក្រុមហ៊ុនគ្រួសារ
ហើយបើសិនជាយើងបដូរក្រុមមកនឹងពងធ្វើវាឲ្យត្រូវសិក្សាវាឲ្យត្រូវគ្រប់អាជីវកម្មដែលយើងពងធ្វើទូទាំងភ្នំពេញកម្ពុជាហ្នឹងគឺពង្រីកឲ្យទៅជាក្រុមហ៊ុនធំមួយមកចេញដំណើរពីទីហ្នឹងដោយប្តីហើយប្រពន្ធហ្នឹងគឺជាប្រមុខរបស់ក្រុមហ៊ុនគ្រួសារហ្នឹងបាទនាយករដ្ឋមន្ត្រីក្រុមហ៊ុនគ្រួសារបាទអបនាយករដ្ឋមន្ត្រីក្រុមហ៊ុនគ្រួសារគាត់ឈ្មោះគេហៅផ្សេងផ្សេងឬហៅថាប្រធានក្រុមហ៊ុនអនុប្រធានក្រុមហ៊ុនកូនកូនជាសមាជិកធ្វើការរួមគ្នាហើយដល់បានចំណូលមកដល់ជំនាញហើយបានចំណូលគ្រប់អាជីវកម្មដែលយើងកំពុងធ្វើទូទាំងប្រទេសលែងវាមួយទំហឹងឲ្យទៅជាជំនាញហើយពង្រីកខ្លួនចេញទៅហ្មងចង់និយាយចឹងអញ្ចឹងដល់ហើយទៅជាអ្នកមានហ្មងដល់ទៅជាអ្នកមានហើយបានលុយច្រើនអ្នកមានយើងអាចទាញអ្នកដតីទាញអ្នកដតីយកមកធ្វើទាញអ្នកដតីយកមកធ្វើឲ្យហើយទៅជាក្រុមហ៊ុនធំធំផលិតលុយបានច្រើនហ្មងពេលហ្នឹងយើងមានលុយប្រើមនុស្សហ่ะហើយយើងសួរថាលោកគ្រូបើមានណាទាំងអស់គ្នាបានអ្នកណាធ្វើបើលោកគ្រូឯងនិយាយចឹងក្រុមហ៊ុនទូទាំងប្រទេសគ្រប់គ្រួសារទូទាំងប្រទេសបដូរទៅជាក្រុមហ៊ុនទាំងអស់តាមពិតវាជាក្រុមហ៊ុនហើយមានបដូរឯងគាត់ណាក្រុមហ៊ុននឹងនៅទឿប៉ុណ្ណឹងតាម Rich Dad ហើយតាម Robert គឺជាក្រុមហ៊ុនតាមតារាងខ្ញុំក៏អត់យល់ទេដល់ក្រោយមកបានខ្ញុំភ្លឺរឿងហ្នឹងហើយឥឡូវវាកំពុងជាក្រុមហ៊ុនគាត់យើងប្រែកាយវាទៅជាក្រុមហ៊ុនធំត្រូវចេញពីទីហ្នឹងចិលនឹងថាលោកគ្រូបើធ្វើអញ្ចឹងអស់បានណាធ្វើការទៅហោមនៅណាធ្វើការខ្វះឯមនុស្សរួមរែកគ្នាពេញកម្ពុជាពេញពិភពលោកមួយថ្ងៃឲ្យលងោកពេញផែនដីផលិតកូនទាំងលៀនទាំងលៀនមកនោះហើយអាទាំងលៀនហ្នឹងយកមកប្រើទៅដូចបាប៊ីឡូនគេធ្វើតែពាណិជ្ជកម្មធ្វើតែវិនិយោគហើយដូចយើងសពថ្ងៃគឺយើងគេផលិតកូនពេញពិភពលោកហើយយើងយកកូនមនុស្សដែលគេផលិតហ្នឹងយកមកប្រើទៅឧទាហរណ៍ដូចនៅកូរ៉េខាងត្បូងដឹកពីខ្មែរទៅហើយមិនមែនដឹកតែពីខ្មែរខ្ញុំសួរខ្មែរយើងនៅកូរ៉េថាដឹកពីប្រទេសនានាទៀតខ្ញុំអត់ចាំទេប្រទេសនានាប្រហែលជាមកពីនេប៉ាល់សេរីលង្កាអីណាទៀតតែខ្ញុំមិនចាំដូចកូរ៉េខាងត្បូងដឹកតែពីខ្មែរយកទៅទៅកោះកាយសេដ្ឋកិច្ចឲ្យហោនៅហុងកុងសុទ្ធតែហ្វីលីពីនទៅថ្ងៃធម្មតាអត់ឃើញទៅថ្ងៃសៅរ៍អាទិត្យបានឃើញព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យសម្រាប់មកពេញខ្នល់ពេញទីលានសាធារណៈស៊ីមសាស្រួយឯមិនសតតែហ្វីលីពីនអញ្ចឹងគឺអដឹកពីប្រទេសដទៃបើមនុស្សរាប់កោតអ្នកមកផែនដីផលិតកូនទុកឲ្យយើងប្រើដូចនៅជប៉ុននេះដឹកពីខ្មែរទៅនៅថៃដឹកពីខ្មែរទៅនៅម៉ាឡេដឹកពីខ្មែរទៅខ្មែរយើងចេះបង្កើតកូនទុកឲ្យគេប្រើអញ្ចឹងកិច្ចការគឺអគេបណ្ដោះគ្រួសាររាប់លានគ្រួសារឲ្យទៅជាសហគ្រិនឲ្យទៅខួរក្បាលសហគ្រិនហើយផែនដីមកប្រជាជាតិមានម្នាក់មកផ្ទះម្នាក់មកផ្ទះគឺមកផ្ទះធំប៉ុណ្ណានេះហើយកោះកាយផែនដីនឹងឲ្យទៅជាទំនិញហើយទៅជាប្រទេសអ្នកមានគ្រប់គ្រួសារបំផ្លែងទៅក្រុមហ៊ុនរាប់លានគ្រួសារទៅហើយបានដល់យើងមានលុយហើយយកអ្នកដតីទៀតមកប្រើអញ្ចឹងប្រជាជាតិដតីដែលអត់ដែលអត់ធ្វើអញ្ចឹងពេលដឹកមនុស្សពីប្រជាជាតិដទៃទៀតដូចកូរ៉េកំពុងដឹកខ្មែរទៅអញ្ចឹងហុងកុងកំពុងដឹកហ្វីលីពីនទៅអញ្ចឹងហើយអញ្ចឹងបាប៊ីឡូនធៀបបាប៊ីឡូនគេធ្វើឲ្យប្រជាជាតិគេមានមែនទេប្រជាជនគេមានណាសម្បើមកយើងមើលគ្រាន់កំផែងក្រុងកពស់5-10ជាន់ស្ដាប់ទៅគួរអជឿឯងប
ប៉ុន្តែចាំយើងគេរកឃើញក៏កពុះទីកំផែងព័ទ្ធទីក្រុងហើយទីក្រុងប្រហែលជា11គីឡូ4ជ្រុងប្រហែលជាថាប៉ុនភ្នំពេញទីក្រុងប៉ុន្តែប៉ុនកំផែងក្រុងយើងថា10អាគីកពុះ5 10ជាន់យើងគិតមើលស្ដាប់ទៅដូចអង្គួរជឿប៉ុនគេរកឃើញអញ្ចឹងហើយកំផែងក្រុងព័ទ្ធជុំវិញហើយនៅក្នុងក្រុងមានវាំងហើយវាំងដូចវាំងយើងអញ្ចឹងវាំងនៅចតុមុខហើយហើយនឹងក៏កំផែងអាគាររបងវាំងខ្ពស់ជាងទីក្រុងទៀតរបងវាំងយើងទាបឯងរបងវាំងវាំងបាប៊ីឡូនខ្ពស់ជាងទីក្រុងមានន័យថាខ្ពស់ជាងភ្នំពេញចង់និយាយចឹងអានឹងរបងវាំងហើយអារបងព័ទ្ធជុំវិញទីក្រុង5 10ជាន់នៃអាគារទំនើបយើងសម័យយើងគិតមើលវាសម្បើមហើយមាសម្បាច់ហើយវាអលុំនៅពេលដែលមានមហាមនុស្សម្នាក់មកវាយម្លុំមកវាយម្លុំហ្នឹងហើយប្រទេសហ្នឹងគឺដឹងតែធ្វើគម្រោងកសិកម្មធ្វើគម្រោងសេដ្ឋកិច្ចធ្វើគម្រោងពាណិជ្ជកម្មនិងគម្រោងហិរញ្ញវត្ថុអត់ដើរវាយគេប្រទេសហ្នឹងប្រទេសយុត្តិធម៌ស្ដេចហ្នឹងស្ដេចយុត្តិធម៌មានដូចយើងឧទាអត់យុត្តិធម៌មានន័យថាគេមកវាយដូចយើងសៀមវាយចូលយួនវាយចូលមកដណ្ដើមយកទៅលោអញ្ចឹងដល់ប្រទេសនោះគេអត់គិតរឿងវាយអ្នកដទៃគិតតែធ្វើប៉ុន្តែប្រទេសនោះនៅលើទីតាំងមួយដ៏អាក្រក់គឺដីក្តៅដូចខែប្រាំងអញ្ចឹងអត់ទឹកអាទឹកលើភពផែនដីអត់មានហើយអាទឹកភ្លៀងក៏វាអត់មានទៀតទឹកលើភពផែនដីអត់មានទឹកភ្លៀងក៏អត់មានទៀតមានតែមានទីតួចហើយដីអត់ទឹកចឹងអត់រុក្ខជាតិដីរហោឋានហ្មងហើយអត់ថ្មទៀតចឹងបានថ្មណាធ្វើអាគារធំធំបើអត់ថ្មប៉ុន្តែបាយជាទីក្រុងងើបឈរគ្រាន់ចិញ្ចៀនក្រុងគឺ5 10ជាន់អាគារទំនើបយើងអត់ថ្មទៀតអត់រ៉ែទៀតប៉ុន្តែបាយទៅជាប្រទេសដ៏អស្ចារ្យលើគេលើលោកមានដាច់គេដែលខ្ញុំធៀបទៅថាកើតអ៊ីរ៉ាក់សពថ្ងៃកើតអ៊ីស្រាអែលសពថ្ងៃមានប្រទេសអ្នកមានប៉ុនបានអ៊ីស្រាអែលសម័យហ្នឹងឯងនោះគឺជាអ៊ីស្រាអែលសម័យនោះក្រុងភ្នំពេញសពថ្ងៃមានប៉ុនស្មៅអង្គរយើងឯងខ្ញុំធៀបអញ្ចឹងហើយដីដ៏អន់អធម្មជាតិដ៏អន់អត់ទាំងរ៉ែអត់ទាំងឈើអត់ទាំងថ្មអត់ទាំងទឹកទាំងលើភពផែនដីនិងទឹកភ្លៀងវារហោឋានបៃជាមនុស្សជុកកើតអញ្ចឹងចំណុចគឺជាអំណាចធម្មពលរបស់មនុស្សនិងបញ្ញារបស់មនុស្សនិងរូបមន្តហើយរូបមន្តនេះរូបមន្តប្រើក្នុងរដ្ឋរូបមន្តប្រើក្នុងក្រុមហ៊ុននិងរូបមន្តប្រើក្នុងគ្រួសារចង់និយាយចឹងពុយព្រោះរដ្ឋគឺជាក្រុមហ៊ុនមួយក្រុមហ៊ុនយកនៅក្នុងក្រុមហ៊ុនយកគឺក្រុមហ៊ុនឯកជនគឺក្រុមហ៊ុនដោះពេញដីនៅក្រៅពីហ្នឹងគឺគ្រួសាររាប់លានគ្រួសារគឺជាក្រុមហ៊ុនមួយមួយក៏យើងមើលមិនដឹងថាជាក្រុមហ៊ុនប្តីប្រពន្ធហ្នឹងគឺជាប្រមុខក្រុមហ៊ុនចង់ថាចឹងអញ្ចឹងរូបមន្តដ៏អស្ចារ្យនេះនឹងប្រើក្នុងរដ្ឋប្រើនៅក្នុងក្រុមហ៊ុនមិនប្រើតាមគ្រួសារចង់និយាយថាអញ្ចឹងបាទជំរាបសួរស៊ីណានបាទជាងសិតបាទអរគុណអញ្ចឹងហើយចាំមើលយើងអានទៅវាអស្ចារ្យយ៉ាងណាអញ្ចឹងខ្ញុំសូមខ្ញុំនិយាយពីបីម៉ាត់ទៀត
គឺទឹកដីមួយដែលអាក្រក់យ៉ាងនេះបែរជាមនុស្សជុករួចអំណាចរបស់មនុស្ស The power អស់មនុស្សធម្មពលមនុស្សនិងបញ្ញារបស់មនុស្សអញ្ចឹងកិច្ចការដ៏ធំបំផុតជប់ធម្មពលរបស់មនុស្សជប់បញ្ញារបស់មនុស្សដោយព្រះរាជាណាចក្រជប៉ុនគឺជាដីនៅលើកោះប្រទេសនៅលើកោះហើយកោះកងោលទៀតមានទឹមកងោលឯលីងឆាញ់មានទឹមអាលីងឆាញ់ទៀតមិនក៏រាជាណាចក្រឆាញ់ជួននៅលើកោះហើយភ្នំហើយភ្នំសត្វថ្មបែរជាជប៉ុនជប់ទៅជារាជាណាចក្រមួយដ៏អស្ចារ្យសេដ្ឋកិច្ចដ៏អស្ចារ្យមកពីជប់មនុស្សអ្នកដែលជប់មនុស្សមុនគេគឺស្ដេចដែលរបស់ជប៉ុនដែលជប់ប្រទេសជប៉ុនគឺស្ដេចមីយីស្ដេចនឹងមើលឃើញធ្លុះរឿងដ៏អស្ចារ្យជប់មនុស្សជនជាតិជប៉ុនហ្នឹងជប៉ុនក្រនៅតែស្លឹកតែខ្ទមដល់ជប់មនុស្សជប៉ុនហ្នឹងមនុស្សជប៉ុនទៅជប់សេដ្ឋកិច្ចទាំងអស់ហ្នឹងឡើងហើយគ្រួសារជប៉ុនមួយមួយមានខ្ញុំគាត់ណាប្រាក់ខែជនជាតិជប៉ុនណាប្រាក់ខែតាមផ្ទះ1000ដុល្លារណាអាប្រាក់ខែអ្នកបម្រើតាមផ្ទះ1000ដុល្លារដល់តាមគ្រួសារវាធូរធារអញ្ចឹងណាបាននៅហុងកុងគ្រូខ្ញុំ5000ដុល្លារមួយខែនាយកសកលវិទ្យាល័យខ្ញុំ1000ដុល្លារអស់10000ដុល្លារស្រី10000ដុល្លារមានដុល្លារហុងកុងឯងដុល្លារអាមេរិកអញ្ចឹងជនជាតិហុងកុងជប់ក្បាលហុងកុងឡើងជប់សេដ្ឋកិច្ចឡើងប្រាក់ខែគេច្រើនចំណូលគេច្រើនមើលដូចនៅកូរ៉េឮថាប្រហែលខ្ញុំភ្លេចប្រាប់ដូចត្រឹមតូច1000ខ្ញុំភ្លេចទៅនៅកូរ៉េអ្នករៀនពីកូរ៉េប្រាប់មកហើយប្រាក់ខែនៅជប៉ុនគឺតាមអ្នកប្រែតាមផ្ទះហ្នឹងគឺ1000ត្រឹមតូចហើយអញ្ចឹងអូខេហើយជួយអាអ្នកបំរើតាមផ្ទះនឹងច្បាប់ជាអ្នកកំណត់ខ្ញុំក៏អត់បានច្បាប់អានច្បាប់ជប៉ុនទេតែខ្ញុំបង្រៀនអ្នកការទូតជប៉ុនបង្រៀនមែនមុខវិជ្ជាហ្នឹងឯងមុខវិជ្ជាផ្សេងទៀតប្រវត្តិសាស្ត្រហើយគាត់ជួលយកទៅបង្រៀននៅផ្ទះទៅគាត់ដឹងរឿងហ្នឹងគាត់និយាយប្រាប់ខ្ញុំអត់បានអានច្បាប់ជាក់ស្ដែងប៉ុន្តែប្រាក់ខែទុនតូច1000ដុល្លារជួយអាទុនច្រើនផ្ទះខ្លះធំនោះទៅបំរើកិច្ចការដាំបាយមើលផ្ទះបោសផ្ទះទៅជួយផ្ទះឯងផ្ទះធំទុនច្បាប់កំណត់1000ជួយអាលើកហ្នឹងអញ្ចឹងជនជាតិជប៉ុនតំណាក់បំរើប្រាក់ខែ1000ហើយជួយមកអ្នកធ្វើការទូទៅប្រមាណ1000ប្រមាណ10000ហើយជុំគេបណ្ដោះទៅអ្នកវិនិយោគពេញប្រទេសអ្នកវិនិយោគនឹងអ្នកកោះសេដ្ឋកិច្ចជប៉ុនមានរដ្ឋាភិបាលអ្នកកោះណាមាននាយករដ្ឋមន្ត្រីជប៉ុនអ្នកកោះណាគឺប្រជាជនជប៉ុនទាំងអស់អ្នកគុំនេះកោះហើយប្រជាជនជប៉ុនទៅជាសហគ្រិនប្រជាជនជប៉ុនទៅជាអ្នកមានហើយប្រជាជនជប៉ុនដឹកខ្មែរឲ្យទៅធ្វើការឲ្យអញ្ចឹងកិច្ចការដំបូងគឺកោះខួររំលើងខួរឡើងសភៅនេះកោះរំលើងខួរដោយរូប9របស់ជាធ្វើឲ្យអ្នកក្រុងបាប៊ីឡូនទៅជាប្រជាជនមានសម្បើមប្រទេសនឹងក៏មានហើយយើងគិតមើលគាត់ណាទីក្រុងទីក្រុងប្រហែលជា10 11 12គីឡូជាងហើយយើងមើលកំផែងអាគារកំពស់5 10អូនឹង5 10ជាន់អាគារទំនើបយើងវាសម្បើមប៉ុណ្ណាទៅហើយមានហើយនឹងរតនសម្បត្តិលើរាយពេញពិភពលោកសារមន្ទីរនានាដែលគេកាយចេញពីនឹងគេឃើញគេទុកនៅក្នុងសារមន្ទីរទំនើប
ហើយអ្នកទទួលបន្ទុកកាយនឹងគឺអាមេរិកកាំងនិងអឺរ៉ុបអ្នកចេញលុយកាយហើយនឹងយកបរានវត្ថុវិទូយកមកកាយហើយគេឃើញរូបមន្តរបស់ចានេះហើយប្រទេសខ្លះគឺមានមែនទែនដីក៏ល្អដីសម្បើមដីមានជីជាតិហើយសម្បូរទៅដល់ទឹកទឹកទាំងលើមេឃទឹកភ្លៀងបបោទឹកទាំងលើភពផែនដីទលីមេគង្គហូរមកបាចពេញប្រទេសទឹកសម្បូរដល់រ៉ែសម្បូរដោយថ្មសម្រាប់សំណង់អាគារភ្នំសម្បូរដោយឈើសម្បូរដោយមច្ឆាជាតិជីតាខ្វាន់មកកាត់តាមចូលតាមទលីមេគង្គទលីមេគង្គឡើងមកមុខវាំងចេញមកពីសមុទ្រជីទូកមកដល់មុខវាំងហ្នឹងកាត់តាមស្ពានជួយច្បារហ្នឹងឡើងចូលកំពង់ឆ្នាំងចូលកំពង់ឆ្នាំងគេហៅកំពង់ជីនាងអឺចូលពីកំពង់ជីនាងទៅពោធិ៍សាត់បានទៅដល់សៀមរាបគាត់ថាតាមដងទលីសុទ្ធតែសត្វសត្វសវោសវោមានទៅរមៀសកុយដំរីខ្ទីងគូព្រៃខ្លាប្រុសឆ្លុះហើយគាត់ថាក្រុមចំពោះទៀនៅកំពង់ឆ្នាំងនៅទលីសាក៏លូកដៃទៅចាប់មកក្រុមទាំងលៀសអីមិនហើយត្រីសវោហើយបកងហើយក្ពើក៏ប៉ុនទូកកែបធំធំជូកសវោគូសៀមយើងអាគូទូយើងមានតាំងសម័យអង្គរកងានអីមិនប៉ុន្តែកងានទៅមកពេលសម័យគាត់មកយកពីស្រុកចិនសពោចង់និយាយថាប្រទេសខ្លះជាប្រទេសស្ដុកស្ដំមែនទែនប៉ុន្តែខែប្រាំងទុកដីចោលមកប្រទេសអត់មកប្រទេសប៉ុនច្រើនចេញតែក្រៅក្រុងទៅទុកចោលហើយទៅកោះកាយសេដ្ឋកិច្ចឲ្យអ្នកដទៃហើយតែរ៉ែមានច្រើនថ្មមានច្រើនសម្រាប់សំណង់ទឹកបបោពីលើមេឃទឹកលើដីមានជីជាតិអូប៉ុន្តែទៅជាប្រទេសដែលទុនខ្សោយទៅវិញរីឯបាប៊ីឡូនផ្ទុយស្រះទៅវិញដីរហោឋានអត់ទឹកយើងថាអត់ទឹកអត់អីអីទាំងអស់អត់រុក្ខជាតិអត់សត្វអីទាំងអស់អត់ទឹកមានតែទឹកមួយគត់គឺទឹកទលេហូរពីទូគីមកកាត់សេរីចូលបាប៊ីឡូនចំកន្លែងអ៊ីរ៉ាក់នឹងចាក់ទៅសមុទ្រ2430គីឡូហូរពីភ្នំទឹកនឹងហើយភ្លៀងយូរៗមានម្ដងគឺមានតែទឹកក្នុងទន្លេដីជីជាតិហើយគេកែអានឹងទៅប្រព័ន្ធធារាសាស្ត្រទូទាំងប្រទេសជប់កសិកម្មឋានសួគ៌ឡើងជប់កសិកម្មឋានសួគ៌ឡើងជប់ហិរញ្ញវត្ថុឡើងទៅជាប្រទេសពាណិជ្ជកម្មហិរញ្ញវត្ថុហើយដល់ទៅជាប្រទេសពាណិជ្ជកម្មហិរញ្ញវត្ថុប្រទេសហ្នឹងគឺដឹកអាទំនិញអាសំណង់ថ្មទាំងអស់ហ្នឹងមកយកមកសង់ក្រុងទៅអាគារខ្ពស់ខ្ពស់អញ្ចឹងកិច្ចការទី1គឺដូដីមានជីជាតិតែអត់ទឹកអញ្ចឹងបង្កើតប្រព័ន្ធធារាសាស្ត្រទូទាំងប្រទេសដូឲ្យទៅជាដីកសិកម្មឋានសួគ៌កសិកម្មមកដល់ឋានសួគ៌កសិកម្មផលិតផលពីកសិកម្មមកគឺដឹកនាំចេញយំមីសចូលប្រែពីឧស្សាហកម្មកសិកម្មទៅជាឧស្សាហកម្មទីក្រុងឧស្សាហកម្មទីក្រុងទៅជានាំមីសចូលបង្កើតអំពីទៅជាមជ្ឈមណ្ឌលពាណិជ្ជកម្មមីសទីផ្សារមីសដោយសង្ឃពួរគេរោស៊ីតាហិរញ្ញវត្ថុឯងដូចហុងកុងរោស៊ីតាហិរញ្ញវត្ថុឯងដល់ចុងទីបំផុតទៅជាប្រទេសហិរញ្ញវត្ថុទីក្រុងតាមសួរ
ដល់ប្រទេសខ្លះស្ដុកស្ដំមែនទែនបញ្ហាមនុស្សដល់បាប៊ីឡូនគឺដីអាក្រក់អស់ធម្មជាតិអាក្រក់មែនទែនប៉ុន្តែគឺមនុស្សអញ្ចឹង the power អស់មនុស្សមុនវងធ្វើមនុស្សមុនធ្វើមនុស្សធ្វើក្បាល the power អស់ក្បាលអញ្ចឹងខ្ញុំយករូបមន្តនេះមកតាមរយៈសកលវិទ្យាល័យលុយអញ្ចឹងខ្ញុំចប់ប៉ុណ្្នឹងសិនអញ្ចឹងបាយបាយ